Rin chop dotten and open that tie can yam in Ratawan, trucky the eyes and bang drum tie to two on that bomb rider hold. Bump on dining yum tam bank, side pip yon pit tie, brocot cheer, tlop band squat at German can yam in Ratawan. Die to two on that bomb rider, nung pitcher, lane to two re wrong, cop and tie like muxung that group room pit. Jip is saying near and good prip by do cheer jump night, complain like a room, I mean pip complock complain, can't they cool a junk that's net. But I know like a room pitcher, kneeling dodgy two on that bomb racket, but men, cop and tie, she would but rob me and goop, but Jimmy and Pip Loy Chai clung na. Loping it a dead, kneeling come in for what gas of sack, woman Tom at that night. Just lying, kneeling clop cheat at that, sir, now which she lie, Suranery with a yah. Moon paid a name and talk, gas of sap, not batting up, but no, Mahavish lie, which it's a la patting and what's la pat, jum name, like that norm real and some dying. Nurse a cavicia like Serena Karin Wirod. Grabbing chop gas of sat, not patting up, but can yam in Ratawan, good mamma talk gas of sat, nung when chop night and open that piece a cavicia like salapa, mock with cheers a la pat, la hound a room, nurse a cavicia like July long gone. The only high good cheer tip some can that for our two straight rope nick and the mean take a song and some other peep, cheer be set good mean jum night dung tom to lay in a knock a chip salapa some dying. ចាប់មកបងប្អូនទាំងអស់គ្នាចាសម្រាប់ព័ត៌មានទី1នេះគឺពិតជាគួរឲ្យចាប់អារម្មណ៍ខ្លាំងមែនតើតាមម្ដងតាក់ទងទៅនឹងកញ្ញាមីនរតវ័នចាពុកម៉ែបងប្អូនទាំងអស់គ្នាដែលតាមដានទស្សនារឿងភាគថៃប្រកាសជាបានស្គាល់នាងហើយគឺនាងលេខមុខសម្ដែងសឹងតែគ្រប់ខ្សែភាពយន្តទាំងអស់តែម្ដងក៏ប៉ុន្តែភាគច្រើនគឺនាងសម្ដែងតែជាតួអ្នកបម្រើគេតែប៉ុណ្ណោះ ចាយើងឃើញថាបើទោះបីជានៅក្នុងសាច់រឿងនាងជាអ្នកបម្រើគេមែនក៏ប៉ុន្តែជីវិតពិតរបស់នាងគឺពិតជា ចាសសូមស្វាគមន៍មកកាន់ព័ត៌មានទី2ជាបន្តទៀតចាសសម្រាប់ព័ត៌មានទី2នេះវិញគឺតកតងទៅនឹងបង្ហាញមុខតារាប្រុសស្រីថៃ6ឌួងដែលជាទីយាតស្នងត្រកោអភិជនក្តាប់មុខចំនួនធំធំសល់លុយវ៉ាលៀនពិតប្រាកដណាស់មនុស្សប្រុសស្រីណាដែលកើតមកមានរូបសម្រស់ស្រស់ស្អាតមានទេពកោសលព្រមទាំងសមត្ថភាពខ្ពស់ដែលអាចឆក់ឱកាសខ្លាយជាតារាល្បីឈ្មោះនោះគឺអាចចាត់ទុកថាជាមនុស្សដែលមានសំណាងខ្លាំងបំផុត យ៉ាងណាមិញបើក្រឡេកមកមើលតារាប្រុសស្រីថៃ6ឌួងនេះវិញមិនត្រឹមតែស្អាតឆ្លាតមានកេរ្តិ៍ឈ្មោះល្បីល្បាញប៉ុណ្ណោះទេតែពួកគេសរសើរតែជាទីយាតស្នងត្រកូលមុខចំនួននៅក្នុងក្រុមហ៊ុនធំៗចាដូច្នេះប្រិមិត្តទាំងអស់គ្នាចង់ជ្រាបថាតារាប្រុសស្រីថៃទាំង6ឌួងនោះមាននរណាខ្លះនោះចាសសូមតាមដានជាមួយនឹងខ្ញុំដូចតទៅទី1តារាចម្រៀងរ៉េបលោកប៉ុកម៉ាញ់សែត ជាការពិតណាស់លោកប៉ុកម៉ាញ់សែតមិនត្រឹមតែជាតារាចម្រៀងមួយរូបនោះទេតែរូបលោកថែមទាំងជាទាយាទអ្នកចំនួននៅក្នុងក្រុមហ៊ុនយ៉ាក់ដែលមានឈ្មោះថាប៉ុកណាញ់អ៊ីនធឺតេនមែននិងជាម្ចាស់សន្តិការគេដល់ធំនៅក្នុងទីក្រុងបាងកកផងដែរនៅក្នុងនោះលោកប៉ុកម៉ាញ់សែតក៏ជាកូនពៅនៅក្នុងគ្រួសារអភិជនថែមទៀតផងដែលទី2គឺលោកភីច តារាសម្ដែងប្រុសលោកភេជផជារាមិនត្រឹមតែមានរូបរាងស្រស់សង្ហានោះទេចំណែកឯទេពកោសលនៅក្នុងសិល្បៈក៏មិនធម្មតាដែរអ្វីដែលកាន់តែគួរឲ្យភ័យផ្អើលថែមទៀតនោះតារាប្រុសរូបនេះក៏ជាទាយាទអ្នកចំនួនក្រុមហ៊ុនធំៗនៅក្នុងប្រទេសថៃដែលមានដូចជាសន្តិការ Central Plaza Hotel ហាងល្បីឈ្មោះ Potato Corner ជាដើមមួយវិញទៀតម្ដាយរបស់លោកក៏ជាម្ចាស់ហាងពេជ្រ Diamond Today យ៉ាងធំនៅក្នុងប្រទេសថៃផងដែរ ទី 3 តារាសម្ដែងស្រីមីនផជ្ជយាតារាស្រីមីនផជ្ជយាក៏មិនចាញ់តារាប្រុសខាងលើដែរនាងមិនត្រឹមតែជាតារាស្រីល្បីឈ្មោះនៅក្នុងប្រទេសថៃនោះទេនាងថែមទាំងជាទាយាទអ្នកជំនួញកាន់កាប់ក្រុមហ៊ុនគ្រឿងសង្ហារឹមយ៉ាងធំមួយទៀតផងមួយវិញទៀតគ្រួសាររបស់នាងក៏ជាអ្នកកាន់កាប់ក្រុមហ៊ុនគ្រប់គ្រងគ្រឿងសំណង់ដ៏ធំជាងគេដែលមានឈ្មោះថា ICG Home Solution Max Home នៅក្នុងខេត្តខនកែនទៀតផងទី 4 តារាសម្ដែងស្រីប៉ាន់ប៉ាន់ស៊ូតតាតារាស្រីរលកក្រោយកញ្ញាប៉ាន់ប៉ាន់បើនិយាយពីសមត្ថភាពក៏មិនចាញ់តារារៀមច្បងនោះដែរ
បើក្លែកមកមើលពីជីវិតគ្រួសារវិញនាងក៏ជាទីយាតអ្នកចំនួនដ៏ល្បីឈ្មោះមួយដែរនៅក្នុងប្រទេសថៃគឺព្រោះតែឪពុករបស់នាងគឺជានាយកក្រុមហ៊ុនដ៏ធំមួយដែលមានឈ្មោះថា លោកតាបូរិតគឺជាសិល្បករផ្នែកតន្ត្រីដ៏ល្បីឈ្មោះមួយរូបនៅក្នុងប្រទេសថៃមិនត្រឹមតែប៉ុណ្ណោះលោកក៏ជាប្អូនថ្លៃរបស់កម្ពុជាតារាស្រីនុនវរនុតផងដែរបច្ចុប្បន្នគ្រួសាររបស់លោកតាបូរិតគឺមានចំនួនធំៗនៅក្នុងដៃជាច្រើនជាក់ស្ដែងដូចជាក្រុមហ៊ុនស្រាបៀរសង្ហាក៏ជារបស់គ្រួសារលោកដែរ ចាប់មកមកបងប្អូនទាំងអស់គ្នាចាសម្រាប់ព័ត៌មានទី2នេះដែរគឺតកតងទៅនឹងតារាថៃល្បីៗចំនួន6ឌួងដែលពួកគេមិនត្រឹមតែមានឈ្មោះល្បីល្បាញនៅក្នុងពិភពសិល្បៈនោះទេក៏ប៉ុន្តែពួកគេក៏កើតនៅក្នុងគ្រួសារសេដ្ឋីពលគឺមានមុខចំនួនធំៗនៅក្នុងដៃជាច្រើននិងមានចាត្រប់សម្បត្តិហូរហៀរចាយមិនអស់តែម្ដង ចាសសូមស្វាគមន៍មកកាន់ព័ត៌មានទី3ដែលជាព័ត៌មានចុងក្រោយទាំងអស់គ្នាចាសសូមស្វាគមន៍មកកាន់ព័ត៌មានទី3ដែលជាព័ត៌មានចុងក្រោយចាសសម្រាប់ព័ត៌មានទី3នេះគឺតកតងទៅនឹងទើបដេញពលារៀបការរួចតារាស្រីថៃផែនខេកដឹកដៃគូស្នេហ៍បណ្ដាយប្រទីបបង្កើតអនុស្សាវរីយ៍ថ្មីថ្មី កាលពីពេលថ្មីៗកន្លងទៅនេះតារាសម្ដែងស្រីថៃដ៏ល្បីគឺកញ្ញាផែនខេកដែលជាតារាសម្ដែងលំដាប់ជួរមុខរបស់ថៃបានដឹកដៃគូស្នេហ៍ដែលជាឧត្តមសេនីយ៍ទៅដេញពលារៀបការក្រោយពីមើលចិត្តខ្លើមគ្នាអស់រយៈពេលជាង10ឆ្នាំតារាស្រីល្បីឈ្មោះដែលមានរូបរាងខ្ពស់ស្លាស់ដៃជើងសាឡុនរូបនេះគឺបានធ្វើឲ្យអ្នកគាំទ្ររំភើបជាខ្លាំងក្រោយបង្ហើបចេញដំណឹងនេះក៏ព្រោះមានហ្វេនជាច្រើនកំពុងរង់ចាំដំណឹងល្អពីនាង យ៉ាងណាមិញថ្ងៃខែកំណត់ច្បាស់លាស់នៃពិធីមង្គលការរបស់គូស្នេហ៍មួយគូនេះគឺពុំតាន់ប្រកាសជាសាធារណៈនៅឡើយនោះទេក៏ប៉ុន្តែពួកគេបានទៅដេញពលារួចហើយស្របពេលជាមួយគ្នានេះដែរដើម្បីបង្កើនចំណងស្នេហ៍ឲ្យកាន់តែផ្អែមល្ហែមកញ្ញាផែនខេកគឺបានបណ្ដើរគូស្នេហ៍ទៅជិះទូកកំសាន្តសាងអនុស្សាវរីយ៍ស្នេហ៍ថ្មីៗនៅថ្ងៃលយក្រាត់ថងរបស់ថៃដោយឆ្លៀតពេលបណ្ដែតប្រទីបគូស្នេហ៍យ៉ាងល្អូកល្អឿ
ៅតែបន្តភាពអែមល្ហែមជាមួយគ្នាជាពិសេសគឺបង្ហើបប្រាប់ជាសាធារណៈនៅថ្ងៃមង្គលដែលពួកគេតន្ទឹងរង់ចាំចង់ដឹងចង់ឮចាប់ពុកម៉ែបងប្អូនទាំងអស់គ្នាចាសម្រាប់ព័ត៌មានទី3ដែលតាក់ទងទៅនឹងតារាសម្ដែងស្រីថៃដល់លោក3គឺកញ្ញាផែនខេកនៅពេលនេះដែរគឺបានឈានដល់ទីបញ្ចប់តែប៉ុណ្ណេះហើយនាងខ្ញុំសូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានសម្ដាប់ក៏ដូចជាទស្សនានៅរាល់ព័ត៌មានទាំងអស់ដែលចេញពី Channel របស់នាងខ្ញុំចាស់ហើយប្រសិនបើមានកំហុសខុសឆ្គងដែលកើតឡើងនៅត្រង់កន្លែងណាមួយដោយអចេតនានោះក៏សូមពុកម៉ែបងប្អូនទាំងអស់គ្នាមេត្តាខន្តីអភ័យទោសដល់រូបនាងខ្ញុំផងខណៈពេលនេះដែរនាងខ្ញុំសូមអរគុណនិងសូមជម្រាបលា